ចាំឡើងចូលមកជួបទី11យើងនិយាយទៅលើ network design អញ្ចឹងនិយាយទៅ network design គឺជារឿងដែលប្របាក់ពួយដូចស្អីមុនយើង design network មួយល្អដូចត្រាដែលយើងយល់ technology ហ្នឹងច្បាស់បានយើងអាច design វានៅក្នុងរូបភាពមួយល្អយើង design វាគឺទៅលើថ្ងៃអនាគតអញ្ចឹងណាអញ្ចឹងវាជាយុទ្ធសាស្ត្រមួយដែលប្របាក់ដូចស្អីហេតុផងហើយបានកាលពីមុន kemian CCMP design ឬក៏គេហៅ data CCDP ចឹងហ្នឹងគេ Cisco certified design professional បន្តែឡូជពមានហើយបន្តែសិភើហ្នឹងបើមិនជាអ្នកទាំងអស់នេះចាប់អរំគឺអាចចូលទៅមើលបានសិភើហ្នឹងល្អ CCDP ដែលគេនិយាយតធនជាមួយនឹងការ design network យើង design network បានមិនបាលបើមិនយើយើងប្រើ OSPF ហិតអីមិនយើងចាំមិនប្រើ OSPF ហិតអីមិនយើងចាំមិនធ្វើ multi area OSPF ចឹងហ្នឹង ជានឹងរៀនហាននៃប៉ារីហ្សាញដូច្នេះនៅក្នុងមេរៀនរបស់យើងនេះយើងមិនតែរៀនស៊ីចម្រៅទេទៅដល់ design routing protocol ទេយើងគ ণা យល់អំពី4ចំណុចធំដូចដែលយើងបានឃើញក្នុង slide នេះចំណុចទី1គឺនិយាយពី hierarchical network អញ្ចឹងយើងនឹងរៀនថាតើ data voice ហើយនិង video មិនអាចបានវាអាចសិនឆ្លងកាត់ network មួយបានអញ្ចឹងនៅតែប្រភេទ data ខុសគ្នាហើយបាន send channel network តែមួយបានព្រោះយើងនៅក្នុង CCNA 1យើងបានរៀនស្អីទៅដែរហៅថា converge network converge network បានន័យថា main network បើកើតមកដើម្បី send the voice send បាន the voice អត់ចឹងឯង converge network បានន័យថា network តែមួយហ្នឹងយើងអាច send file ឬក៏ប្រភេទ data ផ្សេងៗគ្នាទៅកាន់ network ហ្នឹងដូច internet ដែលយើងកំពុងប្រើរាល់ថ្ងៃយើងអាច send video ក៏បានយើងអាច send voice ក៏បានយើងអាច send data ក៏បាន លក្ខណៈ download វិញចឹងអាហ្នឹងឯងតែជា convert network ចឹងមេរៀនហ្នឹងយើងរៀនតទៅជាមួយនឹង hierarchical network ចំណុចទី២សំខាន់គឺយើងងាយទៅដល់ scalable network តើពេលដែលយើង design network យើងត្រូវគិតទៅលើអីខ្លះដើម្បីឲ្យ network យើង scalable នៅវិញ scalable បានឯតมั้ยបានឯថាបើសិនជាថ្ងៃក្រោយយើងចង់ថែម device យើងចង់ expand capacity ឲ្យផ្សេងផ្សេងតាយើងឲ្យធ្វើបាន smooth ដល់តែនឹងជា scalable network បើដូច្នេះយើង design out rule ទេថ្ងៃក្រោយយើងចង់ type ផ្អត់កើទេឬក៏ថ្ងៃក្រោយ user កាន់គឺច្រើន device ដែលយើងប្រភុសទៅមុននោះគឺវាអាច handle បានទេចំណុចទី3យើងនិយាយបន្តទៅដល់ switch hardware ចំណុចក្នុងហ្នឹងគឺយើងរៀនអំពី feature ផ្សេងផ្សេងដែល switch support នៅចុងក្រោយយើងនិយាយអំពីប្រភេទ router ទីមួយយើងនិយាយពី hierarchical network អញ្ចឹងហេតុអីបានយើងត្រូវរៀន hierarchical network concept hierarchical network គឺទូទៅអាចអនុញ្ញាតឲ្យយើងយល់ដឹងអំពីតម្រូវការដើម្បីអាច scan network ទៅមុខបានកាន់តែងាយចឹងយើងដឹងឲ្យថានៅក្នុង environment ដែល ពឹងពាក់ network ខ្លាំងអញ្ចឹងការ design របស់យើងក៏ត្រូវតែល្អទៅតាមដែរដើម្បីគេដើម្បី provide mission critical services អញ្ចឹងបើណាស់ដែលយើងមាន mission critical services យើងត្រូវ design network ដែលល្អសមស្របទៅតាមតម្រូវការនឹងឧទាហរណ៍យើង run web server ដែល web server នឹងមានមនុស្ស1000នាក់ access ជារៀងរាល់នីតិអញ្ចឹងទៅឧទាហរណ៍ចិត្តតើគណនាដាច់ គេអាចជួយបាននេះអញ្ចឹងបាទយើងត្រូវ provide infrastructure ដែល reliable that scalable ជាពេលណាដែលយើងមាន organization ដែលរីករោទ៍អញ្ចឹងយើងត្រូវការ convert network គឺជា organization network structure that support convert network បានន័យថាមិនបកកាត់មកនៅ3 center boy គឺសិនមិននៅ boy ទេវាអាចសិនមិន data សិនបាន video អញ្ចឹងមួយទៀត គឺជា infrastructure ដែលអាច support critical application ប្រភេទ application critical ដូចគេ bank transaction ឧទាហរណ៍ចំណុចមួយទៀតគឺ business diverse need ជាងຕ້ອງឲ្យតាមពេលណាក្រុមហ៊ុនការិយាល័យធំតម្រូវការ network ការទ្រាអញ្ចឹង network របស់យើងអាច support ឧទាហរណ៍ bgp routing network របស់យើងអាច support uh, vpn i support matches VPN ដូចជា DM VPN អញ្ចឹងចំណុចចំក្រោយនៅក្នុងកន្លែងហ្នឹង organization ដែលរីចម្ការរហូតជាទូទៅត្រូវការ centralized administrative control centralized administrative control ហ្នឹងគេចង់សម្ដៅទៅលើពេលណាដែលយើងមាន device ច្រើនឧទាហរណ៍យើងមាន device 1 2អីយើងអត់ទាន់ចង់បាន centralized control តែពេលណាដែលយើងមាន device រាប់រយយើងអាច lock 조 device 1 1ហើយមើល status របស់វាយើងត្រូវតែមាន centralized control ឬក៏ centralized software ដើម្បី control របស់ពួកថ្នាក់ហ្នឹងអញ្ចឹង4 component ហ្នឹងគឺចាំបាច់នៅក្នុង organization ដែល network ហ្នឹងមានការរីចម្រាមហូតអញ្ចឹងនៅក្នុង camper design ទីតើតើគឺយើង consider វាជា small network ដែលតែងត like, ែប្រើប្រាស់តําប switch ហ៎អញ្ចឹងនៅក្នុងទូយ ព <TheHHH> sure. ្រោះតែមាន computer design ខ្លះអត់ទូទ្យអ៊ីចឹងវិញអាចធំហើយមានទៅដល់ corporate connection អញ្ចឹងណានេះគឺជា Cisco concept និយាយពី Cisco borderless network បិះថា borderless network បានន័យថាជា network ដែលអត់មានព្រំដែននេះអាច connect បានរហូតអញ្ចឹងក្នុង borderless network concept គឺវា represent network architecture ដែលអាច connect ទៅណាគេក៏បានរៀងរាល់ពេលរៀងរាល់ទីកន្លែងរៀងរាល់ divided អញ្ចឹងយើងចង់មាន divide ឲ្យ connect ទៅណាគេ connect ទៅពេលណាគឺបានអស់ secure reliable ហើយនិង seamless បណ្ណេះហ่าមានសបតិភាពខ្ពស់អាចទុកចិត្តបានហើយងាយស្រួល seamless ហ្នឹងងាយស្រួលអញ្ចឹងយើងតទៅ Cisco borderless network គឺវាប្រវាយសេវាកម្មទាំងអស់ហ្នឹងបើនិយាយថាតែមិនប្រុំដែរនេះដូចយើងមើលរូបឡៃនេះ Campus Large Campus នេះក៏តែមាន Medium Campus តែនេះជា Small Campus តាម WAN ផងតាម Internet ផងពេលយើងឃើញ WAN ឡៃនេះយើងប្រកាសជាសម័យទៅដល់មេរៀនដែលយើងរៀនពីមុន WAN Technology មានដូចជាអេ MPLS L2 VPN នៅ3 VPN មាន VPN IPsec មានតែចឹងទៅ ចំណែកសក្តាយពពួក web technology ដែលມັນមានជា internet ឯង internet គឺជាទៅទៅ internet ដែលយើងប្រើរាល់ថ្ងៃហ្នឹងគឺជា interconnection រវាង autonomous system ច្រើនជួគ្នាចឹងរូបភាពហ្នឹងគឺគេបញ្ជាក់អីគេបញ្ជាក់ថា network ហ្នឹង connect ដល់ព្រមដែរនេះចឹង boardless network ចំណុចទី1ដែលគេចង់បដលទៅនេះគឺគឺ provide ជា framework framework ហ្នឹងគេចង់សំដៅទៅលើ ជាក្បួនជាហ្វមាតអញ្ចឹងអាហ្វមាតហ្នឹងគឺអាច unify ដាក់រួមគ្នា wired ហើយនិង wireless access ជាងគេយក wired ហើយនិង wireless access ដាក់ជួគ្នាហើយ build hierarchical structure hierarchical structure uh, infrastructure នៃ hardware យើងមិនន័យថាពេលណាដែលយើងធ្វើ network based ទៅលើ hierarchical structure ហើយ based ទៅលើ concept ណា เน็ตเวิร์กยืดเกือบ scalable ให้หนึ่ง resilient resilient ภายในฐาน strong ที่จุดหนึ่งประต่อประติ้น borderless switch network กึ่งจีฮาร์กิคอร์เน็ตเวิร์ก modular resilient ให้หนึ่ง flexible เป็นอะไรเด่นในตัวก็คือเปียฮาร์กิคอร์จุดทุกๆเกมสำคัญอยู่เดือดเออโอเค core distribution ให้หนึ่ง أساس หน่อย này Distribution and Access Network and à then Network Hierarchical Structure and then Network Modular Modular ở đây là gì? Mình sẽ đọc một đọc ở đây à Data Center, chúng ta sẽ Data Center Block, sẽ Block Internet Edge, chúng ta sẽ edge Internet Edge Thế à nên chia, Modular Modular cứ chia section bay chạy đại đại đối với những vùng miền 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 này cái hàng mà module chuột yeah. mà module mà này thay chỉ mề chi mà mề riết đá vì miền vì miền ở miền function đại structure chẳng cho modular cái này cứ miền này chăng này miền này thay Data center xin thề module chỉ block chỉ modular mui này oh này cái gì đây niệm សរុបខ្ញុំនិយាយមិនហ្នឹងគឺមានកន្លែងនេះជាទូទៅពេលគេ design network គេគេ consider ទៅដល់ hierarchical structure របស់ network នឹងថាតើ network នឹងគួរតែ design ក្នុងលក្ខខណ្ឌបែបណាដើម្បីឲ្យវា scalable resilient ហើយនិង reliable ជានៅក្នុងការ design network ជាទូទៅមាន2ធំធំបើសិនជាក្នុងករណីដែល campus យើងអត់សូវធំគឺគេ recommend tier a uh, 2 tier design 2D design មណិតអម័យ 2D design copy 3D design ត្រង់ថា 2D design អត់ចាំបាច់មាន distribution layer ទេគេនឹងយក call layer ទៅ collapse ជាមួយនឹង distribution layer ឬក៏អ្នកទាំងអស់គ្នាអាចឃើញពាក្យមួយនេះ ឬក៏គេអាចហៅថា collab design គេ collab ហ្នឹង collab between core ហើយនិង distribution ហ្នឹងគឺជា 2D design ខ្ញុំអាចឲ្យយល់ថា gear design បែបហ្នឹងគឺល្អចំពោះទីតាំងដើមអាគីតែមួយឯងបើតែយើងមានអាគីមួយយើងមានឧទាននេះជាន់ទី8ដែរណាជាន់ទី1ប៉ុន្តែ center យើងនៅជាន់ទី8យើងសម្លៃមើលអាគីខ្ពស់ណា គឺមាន18ជាន់ជាន់ទី8គឺជាជាន់ដែលយើងដាក់ server ជាជាន់ដែលយើងដាក់ router ទុំទុំគឺ connection ចាញ់ពីជាន់ទី8ហ្នឹងអស់យើងកន្លែងហ្នឹងនេះ a call នេះគឺយើងត្រូវដាក់នៅជាន់ទី8ហ្នឹងឯងហើយ access នេះគឺយើងដាក់នៅតាមជាន់ចឹងយើងត្រូវអុកខ្សែមកដើម្បីចូល access ហ្នឹងអញ្ចឹងបើស្អាងយើងមានអាគីតែមួយជាន់នេះយើងអត់មាន hide hole ទៅប្រើ 3 tier layer ដែរដែលសា network វាទូចអញ្ចឹង2 tier layer គឺជា best recommendation ប៉ុន្តែបើសិនជាក្នុងករណីដែល camper យើងធំហើយវា scale អញ្ចឹងបានន័យថាយើងគួរប្រ3 tier layer នៅក្នុងករណីណាធំធំខ្ញុំបានន័យថាដូចជារោងចក្រសហគ្រាសខ្លះគេមានកៀដល់ទៅ10 20ឧទាហរណ៍ ਉ ទាហរណ៍ដែរយើងមានរោងចក្រឲ្យធំហ្នឹងមាន20អាគា20អាគាណាទីហ្នឹងអាគាមួយមួយ6ជាន់7ជាន់អីចឹងមកទីអាគាទី1មានប្រហែល10ជាន់អាគាទី2មាន7ជាន់អាគាទី3 8ជាន់អាគាទី4 9អីចឹងទៅ10 11អីចឹងទៅវាជាន់ក៏គ្នាអញ្ចឹងបើយើងប្រើទូធា design គឺតើរួចទេន័យថាឯគេន័យថាសុបីតើនៅក្នុង building មួយហ្នឹងវាមាន accessory ច្រើនទៀតអញ្ចឹង base design practice គឺគេអូទូអាឡាញនេះ main building គឺវានៅចំកណ្ដាលអញ្ចឹងណាជើងដាក់ DC យន្តហ្នឹងដែល DC យើងមានឧបករណ៍ទាំងអស់នេះជាទូទៅនៅប្រព័ន្ធនេះគេហៅជា DC module បណ្ដាថាជាឧបករណ៍ដែលយើងដាក់នៅ data center ប៉ុន្តែអាមួយនេះ គឺយើងត្រូវដាក់នៅគ្រប់ building បើន័យថា building មួយមួយគឺមាន distribution layer ខ្លួនឯងនៅក្នុងនេះមាន distribution switch នៅក្នុងមាន distribution switch main distribution switch មាន distribution switch អញ្ចឹងយើងនឹង connect ពី core switch ទៅកាន់ distribution អូខេនៅក្នុង building ខ្លួនឯងហ្នឹងក៏មាន access switch ដែរចា access switch ទាំងនេះនៅក្នុង building ដែរ ជឿវាអាចកនិចទៅ Wi-Fi អាចកនិចទៅ telephone អាចកនិចទៅ access control x កនិចទៅ camera ipc ប៉ុន្តែລະបបទាំងអស់ហ្នឹងគឺត្រូវតែកនិចចូល data center screw core switch ហើយនឹង distribution switch ហើយနောက်នេះក៏អាចនឹងលើគេហៅ distribution switch ថាជា aggregation layer aggregation switch ជឿវាមាននៃតែមួយទេគាត់មកខលទៅពាក្យ ជាកន្លែងខ្ញុំអាចសង្ខេបថាបើសិនជាក្នុងកណ្ដ័យយើងមានតែមួយ building យើងទៅជាមួយនឹង2 tierer បើយើងមានច្រើន building យើងអាចទៅជាមួយនឹង3 tierer អញ្ចឹងស្អីដែលខ្ញុំបញ្យល់មកហ្នឹងគឺជា overall concept អញ្ចឹងក្នុងកន្លែងនេះគេបញ្យល់ថាតើ layer 3ហ្នឹងតើនៅក្នុង layer 1មួយវាធ្វើស្អីទីមួយគឺ access layer Access layer ជទូទៅគឺជា layer ដែល connect ទៅកាន់ end user មិនថា end user ហ្នឹងក៏ប្រើទូរស័ព្ទក៏ប្រើ mobile ប្រើ laptop mobile ឬក៏ laptop ហ្នឹងអាច connect ទៅប៉ الواي ឡេសអ៊ីចឹងទៅគាត់អាច connect ជាមួយនឹងខ្សែប្រើ switch ឬក៏អាច connect ជាមួយនឹង CCTV ដូចវាអាចមានច្រើនລະបស់ដែល connect ទៅកាន់ access layer អញ្ចឹង access layer ហ្នឹងគឺជា layer ដែល connect to end user នឹងនិយាយខ្លី Access layer ជិតូតទៅនៅក្នុង hierarchical design មុននាងដែលយើងបានឃើញគឺជា layer ដែល connect ដោយទៅតាម distribution layer ជុំណទិព្វគឺយើងនិយាយទៅដល់ distribution layer Distribution layer គឺជា layer ដែលយើងតែងតែធ្វើ routing នៅក្នុងនោះ យើង implement quality of service បានន័យថា bandwidth management នឹង high and security រាប់ filter ring fsc ចំណុចទី2មុខងាររបស់ distribution layer គឺប្រើប្រាស់ដើម្បី aggregate large scale wiring ជាបើសិនជាក្នុងករណីដែលយើងអត់ប្រើ distribution layer ទេមានខ្សែច្រើនដល់កន្លែងទៅ core core layer ជាងគេអចង់ឲ្យអ៊ីចឹងគេចង់ឲ្យយើង limit distribution layer uh limit ខ្សែដោយ deploy distribution layer ឬក៏ aggregation layer ជាក្នុងក្រៅគេថា distribution layer switch គ្នអាច access switch ហ្នឹងអាចទៅ switch ទៀតក្នុងក្រៅជា function របស់ core layer core layer និយាយទៅគឺជា backbone របស់ network គ្រប់ connection ដែល connect ទៅគ្នាទៅវិញទៅមកតែងតែឆ្លងកាត់ core layer ជាក៏លើទៀតគឺជា backbone daiconic layer ជាច្រានចូលគ្នាជំន្នះចុងក្រោយ call layer គ tha... ឺ provide full isolation ហើយនិង high speed backbone connectivity full isolation បានន័យថាវានឹង isolate បញ្ហាអញ្ចឹងបានន័យថាបើន័យថាបើសិនជាយើងចង់ isolate បញ្ហាយើងត្រូវតែ implement dependency dependency ក្នុងនៃនឹងបានន័យថានៅក្នុង call layer យើងជា recommendation ត្រូវតែ implement ពពក reliability feature អូទីហោយើងមាន switch មួយបើសិន switch នឹងខូចបញ្ចប់យើងប្រើ core switch ប៉ុន្តែគេចង់ឲ្យអាហ្នឹងទៅជា third stacking ជាងតែពួកគ្នាធ្លាប់លឺ stacking ហើយមិនទៅ tang PCC នៃ1គេនិយាយពី stacking ក្នុង Cisco មានមាន stack wise ហ្នឹងមាន stack wise ជា stacking মানে តែមិនហ្នឹងយក switch 2យកមកធ្វើ switch តែ1បើមិនជិមាន switch 1 down switch 1នឹងដំណើរការព្រោះតែបើមិនជិអត់ down ទេ switch នឹង down ទាំង2ខ្ញុំអត់ច្បាស់តែក្នុងនឹងគេពេញនិយាយ stack អត់ទេតែនឹងគួរ the overview that don't you going access layer distribution layer and core core layer នៅកន្លែងនេះគឺនិយាយបន្តទៅដល់ទីហោដែលយើងត្រូវ consider data center នៅបបយើងនេះយើងគួរតែប្រើ3 tier ឬក៏2 tier ចឹងខ្ញុំនិយាយអញ្ចឹង3 tier design ជាទូទៅគឺគេប្រើប្រាស់សម្រាប់ទីតាំងដែលមាន building ច្រើន Hybrid នឹងខ្ពស់ខ្ពស់ទៀតចឹងនៅក្នុងកន្លែងនេះគេ recommend ឲ្យយើងប្រើ3 tier campus network uh design ដោយសារតែមានអធិបាយច្រើនយើងអត់ចាំបាច់ខ nối ខ្សែច្រើនទៅកាន់ core switch ឯជាដាប់ប៉ុន្តែបើសិនជាក្នុងកដាក់ដែលយើងមាន building តែមួយទេយើងអាចប្រើប្រាស់នេះកន្លែងនេះគេប្រើពាក្យដូចខ្ញុំនិយាយហ្នឹងចឹងគេប្រើ collapse distribution and core collapse money ទៅនឹងដាក់វាចូលគ្នាយើងមានលែងមាន distribution ហើយឥឡូវយើងមានតែ core ហើយណាផ្សេងជាដើម្បីកាត់ចំណាយយើងជឿថាក្នុងការ implement របស់អ្នកទាំងអស់គ្នាជាទូទៅអ្នកទាំងអស់គ្នានឹងធ្វើបែបនេះប៉ុន្តែអា អ្នកកត់ក្រោមរាល់បានធ្វើនេះព្រោះវាមិនស្អាតមានបច្ចេកណាដែលមានប៊ីឌីកច្រើនចឹងហ៎ហ្នឹងបើសិនយើងចង់ design បែបហ្នឹងតើយើងគិតមុនមកយើង design បាត់ចាំបើយើងមកដល់កន្លែងនេះគេនិយាយពី role of switch network ជានៅក្នុងកន្លែងហ្នឹងយើងឃើញដាក់នៅ level យើង hierarchical នៅកន្លែងនេះគេ implement aha technology để cho technology អាចជាអីគេ stack configuration ឬក៏ vpc vpc ហ្នឹងគឺជា virtual port channel ដ Ch và... <tôi> sì ែលប្រប្រនៅក្នុងតែ nick device ប្រសិនជាពួក catalyst គឺយើងប្រើ stack ជាងយើងអាចប្រើប្រាស់ stack បានឯថាអានេះអាហ្នឹងពេលពេលរันទៅអាពីរហ្នឹង switch តែមួយណា ពេល <Hands> ត <-pots -t hacerlo> so ែយើង lock ចូលគឺយ <-ower> ើង lock ចូលតែ1 device ហើយហើយយើងប្រើប្រាស់ IP តែ1ណា switch 2ហ្នឹងក្រោយពេលដែលយើងធ្វើ stack ហើយជា switch 2នឹងក្លាយទៅជា switch តែ1ហើយពេលហ្នឹងវាឈប់ block spanning tree ហើយព្រោះឯងនេះបើស្អីយើងអត់ខ្ញុំសួរថាបើស្អីយើងអត់ប្រើ stacking technology អឺហើយយើង connect អញ្ចឹងស្ពេននឹង tree នៅ block មួយផតពេលនឹង block មួយផតនេះក្រោយនេះក៏ដូច បើសិនជាក្នុងករណីដែរអាពីរនឹងអត់ធ្វើ staking port 4ប្លុកនេះប្រកាសជានឹងមានប្លុកមួយឯងដោយ STP តែនេះគឺយើងធ្វើ AJ technology ទាំងនៅ core ទាំងនៅ distribution ប៉ុន្តែកន្លែងនេះអត់អាចទេតាមពិតនៅក្នុង best design គឺអាចទេនឹងក៏គេប្រាប់ staking ពីណតែយើង design បែបហ្នឹងគឺវាអនុញ្ញាតឲ្យយើងមាន flexible network យើងងាយស្រួល control traffic ហើយយើងងាយស្រួល control QoS ទៀតហើយ security ក៏ល្អដែរជឿនៅក្នុងកន្លែងនេះ network access របស់យើងគឺកណីទៅកាន printer សំដោះកណីទៅកាន phone កណីទៅកាន printer ហើយផ្សេងៗអាចកណីទៅកាន AP ហើយកណីទៅកាន CCTV ឬហានិអបកោជាជានេះដែរជាលើយើងចប់ hierarchical network ដែលជាទូទៅមាន2ប្រភេទ2 tier និង3 tier ហើយយើងចូលមកដល់ scalable network ម្ដងអញ្ចឹងពេលណាដែលយើងចង់ design network មួយឲ្យវា scalable ចាំណេះដែរយើងត្រូវតែ develop strategy ឲ្យល្អ ចឹងយើង develop strategy ឲ្យលហើយហ្នឹងយើង base ទៅលើឯខ្លះទី1យើង consider redundancy ប anele ថាយើង deploy ឧបករណ៍របស់យើងហ្នឹងតើវាមាន redundancy ប anele ថាបើសិនជាវាមាន fault វា isolate fault របស់ហ្នឹងមួយទៀត multiple link យើងប្រើ link លើពី1បើសិនជាមានដាច់មួយនៅមួយទៀតអញ្ចឹងដែរមួយទៀតគឺ scalable bonding protocol ចងក្រៅគឺ wireless connectivity ដែលអនុញ្ញាតឲ្យ user ច្រើនអាច connect ចូលមកកាន់ network បានជាងគេជា planning for redundancy ជាងទៅតែ redundancy អាចជួយ prevent network failure ដើម្បីកុំឲ្យវា disrupt អញ្ចឹងបើសិនជាយើងធ្វើការ implement network យើងគួរតែគិតទៅដល់ redundancy អូទ្យាដាក់ក្នុងករណីនេះយើងឃើញគេករណីខ្សែចូលគ្នាច្រើនចេះអញ្ចឹងក្នុងករណីនេះបើមិនជិមានខ្សែនេះដាច់វាអាយរត់តាមផ្លូវនេះបើមិនជិមានខ្សែនេះដាច់គឺវាអាយរត់តាមផ្លូវនេះហីគេអញ្ចឹងយើងទូទៅពី스위치មួយទៅ스위치មួយតាមតែមានពីរខ្សែរហូតដើម្បីធានាថាបើមិនជិខ្សែមួយដាច់ខ្សែមួយទៀតអាចរ៉ាប់រងបាទអញ្ចឹងនៅក្នុង layer 2ធម្មតាពេលណាដែលមានខ្សែករណីបែបហ្នឹងប្រកបជា STP block ពូយយើងបានរៀនពី spanning tree protocol បើសិនយើងកនិចខ្សែបែបហ្នឹងពេលណាវា block hash ទៅ block hash ហ្នឹងនឹងចងក្រឡត្រឡប់មកវិញអញ្ចឹងវានឹងត្រូវបាត់ផតណាមួយនៅក្នុងនៅលើ switch ហ្នឹងដើម្បីកុំឲ្យមាន loop កើតឡើងក្រឡានេះគឺគេបញ្យោគបន្តទៅដល់ reduce failure the main side thì đối với the main side vì vị trí concept mới đại kế xem đại từ consideration từ lờ network design đại dương design chi, xây cái đó dương ta design chi module module chứ mà này thà bất sân chìm module là đắt rồi có tí tăng này mỗi đắt vui ọt ở phần tự đó cái làm xây nhỉ chứ cái này nâng ta nơi cái network đã design lọ mỗi control traffic ហើយនិង limit failure domain វាជាសំខាន់ចំណុចអឺពេលណាដែលយើងអាច limit size of failure domain បានចឹងពេលណាដែលមានទីតាំងណាមួយក្នុង network យើង fail គឺ environment affect ទៅដល់ network ផ្សេងៗទៀតនេះឬក៏វាអាច affect តទៅដល់ចឹងនៅក្នុង hierarchical design model failure domain គឺ ត្រូវបានធ្វើតាមដោយ distribution switch layer ចាំមែនទេថាម៉េចបើណេថាបើយើងមាន distribution switch ច្រើន DSW យើងគិតមក access យើងគិតមក access switch យើងគិតមក access switch ជានៅក្នុងកន្លែងហ្នឹងយើងឃើញថា នេះគឺជាមួយ failure domain នេះគឺជាមួយ failure domain អញ្ចឹងបានន័យថាបើសិនជាអានេះខូចអញ្ចឹង network នេះគឺត្រូវបាន impact ប៉ុន្តែអាចដល់មួយនេះអាមួយនេះគឺដើរធម្មតាអញ្ចឹងយើងឃើញថា hierarchical network គឺអាច limit size of failure domain បាទជំរណ័យបន្តមកទៀតគេថាក្រុមរោក្រុមទូននីតិរបស់រ៉ត គ <laughs> ឺ data to chief gateway ដើម្បី limit number of access layer user កន្លែងនេះគឺចောင်းសំដៅទៅលើ limit broadcast domain poi យើងដឹងហើយការពេលយើងរៀន routing layer 3ឬក៏라 layer 3 port ឬក៏라 routing port គឺវាមិន forward broadcast traffic ទេ ចាំបើសិនជាក្នុងករណីដែរសេចក្ដីក្នុងករណីដែរមាន user មួយករណីមកកាន់ switch នេះគឺជា router នេះគឺជា switch ចឹងណាគេយឺ kerja អូប៊ីអូ3ចឹងចាំបើសិនជាក្នុងករណីដែរ យើង send AOP អើព៊ីមាន network broadcast អញ្ចឹងវានសិនចូល switch ស្វីចនឹង send ចូល group port លើក length to port ដែលវាចូលហ្នឹងប៉ុន្តែពេលណាដែល send មកនេះវាចូល switch គ្នាវាវា broadcast ទៅទៀតប៉ុន្តែបើសិនជាវា send ចូល router ដែរនេះគឺជា L3 port router នឹងធ្វើការ drop ពួករាល់ទីត port out forward broadcast ទេអញ្ចឹងបានគេនិយាយលែនេះ the limit number of access layer user router go multi layer switch គឺប្រើប្រាស់ដើម្បី deploy ជា cool chico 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 ហ្នឹងគឺធ្វើ stacking ហ្នឹងឯងដែលខ្ញុំនិយាយប្រាប់អ្នកនរគ្នាចឹងដើម្បីឲ្យ configuration ហ្នឹងវាងាយស្រួលចំណុចក្នុងការ deploy ជា pair ហ្នឹងគឺ switch មួយមួយ sweet block មួយមួយនឹងគឺ act independent of others វាធ្វើការរៀងរឹងខ្លួនអត់ពឹងពាក់គ្នាទេអញ្ចឹងជាលទ្ធផលយើងបានចែក single fair divide បេណាដែល dividing go down we artifact down the network ទាំងអស់ទេពេលនេះយើងនិយាយទៅបន្តទៅដល់ concept increasing bandwidth មិនចាញ់នឹងដឹងឲ្យថា ether channel គឺជា technology ដែលយើងអាចបោក switch ហ្នឹងអាហ្នឹងវានិយាយ term STP អាចបោក switch ឲ្យជឿថាវាកណីទៅផតតែមួយយើងមើលថាកន្លែងនេះបើមិនជាក្នុងករណីដែលយើងអត់ធ្វើ ether channel ទេបកអាចប្លុកមួយផតឧទាហរណ៍ប្លុកផតនេះអញ្ចឹងបើមិនជាផតនឹង1មួយ gig គឺសិនមួយ gig ដោះស្រាយប្លុកមួយផតទេ ជាពេលណាដែលយើងធ្វើ is a channel គឺអាចបိုင်းយើងអាចបိုင်း physical link នឹងទៅជាមួយ logical link អញ្ចឹង switch 2នឹងវានឹងគិតថាខ្សែពីរនឹងគឺជា link តែមួយអញ្ចឹង STP ឡើង block ហើយ link ពីរនឹងគឺអាចប្រប្រះបាននឹងពីរនៅពេលណាដែលវាប្រប្រះបាននឹងពីរឥឡូវយើងឡើងមាន link តែមួយជាហើយយើងមាន link ពីរជីអញ្ចឹងវាធ្វើឲ្យ bandwidth នឹង increase អញ្ចឹងណាអញ្ចឹងកន្លែងនេះយើងមានពី physical port ពេលណាយើង configure LACP ឬក៏ EtherChannel ទៅជោគជ័យគឺយើងទទួលបាន interface មួយឈ្មោះថា port channel ដែល port channel គឺជា logical interface ជា result ពេលណាដែលយើងបកកើត EtherChannel ហ្នឹងអញ្ចឹងយទូទៅ EtherChannel គឺគឺជាឈ្មោះជាទូទៅប្រើប្រាស់នៅក្នុង Cisco នៅក្នុង vendor ផ្សេងផ្សេងប្រើឈ្មោះផ្សេងផ្សេងគ្នាគ្នាយើងអាចឮពាក្យដដែលបែរជាអត្តន័យនឹង link aggregation ហ្នឹងនៅក្នុង Mikrotik គេហៅ link bonding នៅក្នុង Cisco គេហៅ ether channel នៅក្នុង Huawei គេហៅ link aggregation ជួនកាលហៅ ether trunk នៅក្នុង device class គេហៅ LACP នៅក្នុង device class ទៀតគេហៅ network teaming អញ្ចឹង we មានច្រើនបែបច្រើនស្ថានឈ្មោះវាគាត់ថា concept ទៅចុងក្រោយគឺវា link aggregation តដដែលចំណង icre bandwidth យ៉ាងអាច binding ច្រើនចូលគ្នាមួយទៀតយើង expand access layer ជាទៅទៅពេលណាដែលយើងចង់ឲ្យ user ច្រើនចូលមកតាម network យើងយើងអាច expand ខ្សែព្រោះត expand ខ្សែវា ពិបាកនៅពេលដែលយើងមាន network រួយរាល់ហើយបើបសិនជាមានអ្នកថ្មីថ្មីចូលមកអូពិបាកដែរយើងមិនមានខ្សែគាត់អញ្ចឹង access point we could use the technology more that you expand access network layer ដល់ឲ្យកាន់តែធំជាទូទៅវាមិនសូវចំណាយលុយអស់ច្រើនដូចខ្សែហើយវា flexible បានន័យថាមិនខ្ជិងយើងអាចពិបាកទៅឧបខ្សែញ៉ៃព្រោះយើងដឹងឲ្យទៅណក់គៀមួយ ពេលណាដែលជាងរួយរាល់របស់អ៊ុកខ្សែណាជាង AP ពេលណាដែលមាន user ថ្មីចូលមិនចាប់អ៊ុកខ្សែនេះជាង AP អាច expand access network layer យើងបានជាងព de េលណាដែលយើង implement wireless network ជទូទៅវាប្រហែលជាង wireless យើងត្រូវមាន consideration ច្រើនមុនពេលដែលយើង deploy យើងត្រូវដឹងអំពីប្រភេទ device ដែលគនិចទៅការ wireless ណា តើប្រភេទ device អីគេដែលកនិចត្រូវការ wireless ហ្នឹងទូរស័ព្ទឬក៏ IoT device ឬក៏ laptop ឬក៏អីផ្សេងទៀតមួយទៀតយើងត្រូវយល់អំពី wireless coverage requirement យើងចង់នឹងថាតើអា wireless ដែលគេឲ្យយើង deploy នៅក្នុងកន្លែងគេហ្នឹងវាត្រូវ cover area ធំបើមិនជី cover area ធំយើងរើសប្រភេទ AP ឲ្យរៀងធំចឹងតែមួយទៀតយើងត្រូវគិតទៅលើ interference consideration ពេលណាដែលយើង deploy AP មិនឯង deploy ច្រើនដល់លឿនទេពេលណាដែលយើង deploy AP យើងត្រូវគណនាមើល signal វាតើតើវាមាន signal overlap បើវាមាន signal overlap ហើយវាមាន interference យើងបានឯថាមក signal យើងសោយដល់ស្អស្រួលជំទាស់ចុងក្រោយគឺ security consideration យើងដឹងឯថាວ່າម៉េចវាងាយស្រួល attack jing sai ada sai ke ឲ្យតែគេឃើញ SSD ហាក់គេ hack ចូលកន្លែងនឹងបានឧទាហរណ៍ណាគេ access network យកបានហើយទាំងនោះគឺជា security consideration របស់ Wi-Fi វាប្របាក់ maintain ជាងជាងខ្សែ ឥឡូវយើងបន្តទៀតទៅដល់ routing protocol ឥ ੰਜ ិននៅក្នុង routing protocol ពេលណាដែលគេចង់ design វាឲ្យល្អវាត្រូវមាន hierarchical structure ហើយដូច OSPF ដែលជា protocol dynamic routing protocol មួយដែលយើងរៀនគឺជា protocol ដែល support hierarchical design ឬក៏ scalable design OSPF ជា protocol ដែល support multi area បើដបងឡើយបើសិនយើងអត់ធ្វើ multi area គឺវាមានតែ area 0មួយតែហៅថា backbone area ជានៅក្នុងកលៃណាបើសិនជា network យើងធំយើងគួរតែមាន area ច្រើនដើម្បីឲ្យ អា area នឹងវាមានវាតូច scope វាតូចយើង OSPF គឺជា protocol ដែលប្រើប្រាស់ link state ដើម្បី send packet ចាំបងសិស្សជំនាញទាំងអស់គ្នារឿងឆ្ងល់ហ្នឹងចាំរំលឹកគេអាចបកទៅមើល video តើត ոն ជាមួយនឹង OSPF វិញ because it protocol that support hierarchical structure OSPF router គឺ establish and maintain neighbor adjacency ជាមួយនឹង OSPF router twin dit ជិះមិនន័យថាអាមួយនេះមាន port 2នេះជិះមិនន័យថានេះជា neighbor នេះនេះជា neighbor នេះវា maintain routing នោះ OSPF គឺជា protocol ដែល form topological map ជិះមិនន័យថាគ្រប់ router នៅក្នុង area ណាមួយគឺត្រូវតែមាន identical គឺត្រូវតែមាន database link state database ឬក៏ LSB ហ្នឹងដូចគ្នាបែបអាហ្នឹងគឺជា OSPF ចាំមើលនេថាវាមិនជា route by rumor ទេវាគឺជាអឺគេហៅ topological map វាវាមានបើនេថាបើសិនយើងឈល router ទៅនេះ router ទៅហ្នឹងគឺដឹងថា router ផ្សេងៗមានអីទាំងអស់វា copy rib បើតាមស៊ីសិនឯទីមកគេដក rib ចេញនេះ rib អនចឹង trigger វាដឹងតែ network ណាស់ដែលកើតមកវាវាអាចដឹងទៅអស់ហើយក្នុង OSPF វាដឹងទៅអស់ចឹងពេលណាដែលមាន network change គឺវានឹងធ្វើ link state update ចឹង OSPF គឺជាគេហៅថាជា trigger update protocol បានន័យថាវាមិនសុខសុកជិតតែ update ទេគឺវា update នៅពេលណាដែលមាន topology change ចឹងមកគេហៅវាជា trigger update routing protocol ពេលណតែមាន routing chain វាចាប់ផ្ដើម update ហើយមានចាប់ផ្ដើមរើសផ្លូវសាជាថ្មីបើសិនជាផ្លូវណាល្អវាទៅវាទៅផ្លូវហ្នឹងអាហ្នឹងគឺ OSPF យើង OSPF ពេលណតែវាចောင်းអឺយើងចង់ឲ្យការ design យើងបានល្អយើងអាចបែងចែកវាជា multi area multi area មងជួយមើល slide មុខសិនវា OVPN វាប្រាប់ឯង multi area ថាបាយឲ្យវាច្បាស់ ពីណែលើយើងធ្វើ match area បានន័យថាយើងអាច filter route ឧទាហរណ៍ថា browsing វាត្រូវចូលបានន័យថា router route នៅកន្លែងនេះគឺវាត្រូវចូល area មួយតាមអាមួយនេះដែលមួយនេះគឺជា AB ABO អញ្ចឹងបើសិនជាអត់មាន area អញ្ចឹងទេយើងអត់អាច filter បានទេដូច្នេះបើសិនជាយើងបានចេះ area អញ្ចឹងនៅលើ ABO យើងអាច implement route filtering យើងចង់ឲ្យរ៉ោតណាចូលយើងចង់ឲ្យរ៉ោតណាអត់ចូលយើងអាច implement លឿនបានមួយទៀតពេលដែលយើង implement multi area គឺវា support route summarization We support route summarization ពេលឯងយើងអាច summarize route the thumb ឲ្យទៅជារ៉ោតទៅតូចហើយវា support special area with support special area ដូចជាគេ stub area not so stubby agent ហើយនឹងយើងនឹងរៀននៅក្នុង CCNP ចំពោះ special area ឯដូចជា CCNP CDA និយាយខ្លះដែរគាត់ថាគេមិនលំអិតមាន stubby not so stubby មាន totally stubby agent អានឹងជាប្របូកប្រភេទ special area និយាយចុះដល់ចំណុចទី3បន្តទៀតគឺនិយាយតើត ոն ជាមួយនឹង switch hubger ជា switch platform មានច្រើនណាស់ប៉ុន្តែបើសិនជាយើងនិយាយពួក campus network Cisco មាន product range គឺពួក Catalyst អញ្ចឹងពួក Catalyst គឺជា switch ដែល support នៅក្នុង campus network ជិះទៅតែជា switch មានច្រើន platform ច្រើន form factor ជាអ្នកនរគ្នាឃើញពាក្យ form factor បកប្រែថារាង form factor នឹងរៀងម៉េចរៀងស្វ័យនឹងមិនទូចធំខ្ពស់ទៀបអញ្ចឹងអាហ្នឹង form factor ឯងហើយមាន feature ក៏ខុសគ្នាដែរវាទៅតាម requirement របស់យើងអញ្ចឹងទៅពេលណាដែលយើង design network សំខាន់ណាគឺយើងត្រូវតែរើស hardware ដែលត្រឹមត្រូវទៅតាម requirement របស់យើងបើ serialized យើងរើសអត់ត្រូវទេពេលណាដែល network យើងចង់ពង្រីកឬក៏យើងចង់កែឲ្យ network យើងដើរល្អចឹងគឺពិបាក ជាត្រូវរឺហើយត្រូវជានៅក្នុង enterprise network ជា to the switch ហើយនឹង router data ទូសំខាន់នេះដើម្បី connect network ជួគ្នា campus network switch UDH ដូចជា Cisco 58 S3850 ដូចយើងឃើញនៅលើ slide ចឹងវាគឺជា product ដែល support connection របស់ user ច្រើន support security feature ច្រើន ကြည့်ទៅតកតលីសប្រភេទហ្នឹងគឺជាពពួក L3 device ដែលយ៉ាងហោចណាស់ run OSPF run BGP លើនឹងបាទយើងក្រៅទៅអា3850ហ្នឹងយើងមានប្រភេទ switch ច្រើនទៀត switch អសអសដែលយើងឃើញហ្នឹងគឺជាពពួក Cisco Meraki Cloud Managed Access Switch អញ្ចឹង Cisco Meraki ច widetildeter គឺជាប្រភេទអាចថា enterprise ដែរប៉ុន្តែរបៀបជា small enterprise ច widetildeter យងប្រើប្រាស់ដើម្បី connect នៅក្នុង access network Cisco ក៏ provide ពួក Nexus provide book Nexus platform and that is support នៅក្នុង data center ទីតុតនៅក្នុង data center គេតម្រូវឲ្យមានបពុគ្គ switch low latency low latency បានន័យថាបានន័យថាបែរណាដែលយើង ping ពីទីតាំងមួយទៅទីតាំងមួយទៀតវាចំណាយពេលខ្លីបំផុតដូច្នេះនៅក្នុងហ្នឹងគឺបពុគ្គ Cisco Nexus platform គឺអាចធ្វើបានជាង chitu the nextus nex perform ge prate nei knon data center គឺมันងាយយកវាមកប្រើនៅក្នុង campaign ប្រើនៅក្នុង data center បាទន័យថាម៉េចបាទន័យថាបពុះ switch ទាំងអស់ហ្នឹងគេຕົកកនិចមួយ server គេຕົកកនិចមួយ storage device ធ្វើ virtualization ជាដាប់អញ្ចឹងណាបពុះ Cisco Nexus ជីទៅវាមិនមានតែពួក chassis វិញឃើញតែពីមានពួក fix with dai Lain yang penting Haa Kena yang penting Jauh dia ada Pudipuk Nexus Ke game yang berpuk switch Cisco Nexus Nexus Min puk seri Seri K Min puk 5K 6K 7K Kami ni មាន 9k ក៏មានហើយយើងមើលពួក 3k នេះនេះគឺជា스위치ដែលខ្ញុំធ្លាប់ធ្វើផ្ទាល់ឬជា35ខ្ញុំអត់ស្អីចាំលេខគាត់គឺជា35 24នេះដូចយ៉ាងនេះតែគេជីពួក Nexus switch នេះរៀងវាគេអាហ្នឹងគេគេហៅពួក fix ហ្នឹងខ្ញុំធ្លាប់ធ្វើផ្ទាល់នៅ Data Center switch វាមានលក្ខណៈរបៀបអញ្ចឹងពួក Nexus ជាទើបតើ Nexus គឺជា Layer 3 switch ដែល support routing ដូច្នេះគឺជាពពក Nexus តែវាមានពោះយ៉ាងណាស់ឥឡូវយើងមើលពួក Chassis ម្ដងគេហៅ Fixed switch Fixed switch បានន័យថាវាមានតាមួយ Chassis ឯងមានមួយ Chassis ហើយវាមាន Inter chassis connection ឯងប៉ុន្តែពួកប្រភេទខ្លះគេហៅពួក Chassis switch ដោយពួក 9K ឧទាហរណ៍ការ brand 0 4អានេះគឺជាពពុះ Nexus 9K Nexus 9K គឺរៀបវាបែបនេះអ្ហេពពុះនេះគឺ Nexus 9K ជ mi ាគេឃើញថាពពុះនេះវាមិនមែនមានតែឆាសស៊ីវាមានច្រើនឆាសស៊ី1 2 3 4ឆាសអឺខ្ញុំនិយាយនេះមិន បញ្ជាចារចេតផ្លライン GG ហៅラインកាត់គឺវាមានចារラインラインកាត់ដែលラインកានឹងកនិចគ្នាដោយវាកនិចគ្នាចេះដោយគេហៅ Switch Fabric ជាទូទៅពាក្យគេហៅ AS View Switch Fabric Unit ហើយអាラインនេះដូចគ្នាយើងឃើញហ្នឹងគឺគេហៅវាថា Supervisor គឺគេជា main processing unit main processing unit ឬក៏គេហៅវាថា cpu ជាទូទៅ main processing unit សម្រាប់ fixed device គ so, okay? so, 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 ឺមានតែមួយមួយតែនេះមានពីរអូខេវា redundant នៅក្នុងនោះហើយនៅក្នុងខាងក្រៅវាគេហៅមាន back plane មាននេះទៀតអានឹងឈ្មោះវាច្រើនណាស់ចំពោះអានឹងវា complex device ទាំងហ្នឹងវាមិនជា level សម្រាប់ ccnet ទេប៉ុន្តែខ្ញុំគិតថាចង់ឲ្យគ្នាដឹង Cisco uh, next generation line product product line របស់ data center ជរបស់ Catalyst no វិញ Cisco ទំន yeah. េចស៊េរីថ្មី Catalyst ទូចនេះកាលសេរីនេះហេមែនទេមែនទេ Cisco Catalyst 1000នេះ Cisco វាមាន hand wave ថ្មីរបស់វារបស់1000ហ្នឹងជា C 1000ជារបស់ enterprise product តែវាទូច នេះជាបូឡេយា2ដែរជា Enterprise ដង្កតែទូពូមៀសេរីលើនឹងចាំបើសិនជា network យើង customer គាត់ត្រូវការ divide performance ហើយយើងឲ្យប្រើនេះប៉ុន្តែនេះតําប៉ុកហួសម័យហើយគេចាញ់សេរីថ្មី 2960x គេចាញ់យូរហើយតែលើ Cisco មាន switch ថ្មីគឺ9200ជា model ដែរ ជំនួសអីគេជំនួស90ឲ្យជំនួស 2960x ហ៎អញ្ចឹងវា model category ច្រើនពួកនេះហើយដែល series លឺពីនឹងទីមានពួក93ទៀត9300ជាពួក Fokker ល series បាទពួក chassis 9400អ្ហេជាពួក chassis ពួក95 fix switch high performance ល series high performance switch អ َن ិងកញ្ញុំធ្លាប់ធ្វើផ្ទាល់ដែរគឺបုတ် Nexus 9 Nexus 9 key តា9 key fix អានេះមានបုတ်96របស់98អានេះវាលកុំឲ្យស៊ើបសុំបើលេខនត្រូលហ៎អូខេចឹងយើងគួរតែចង់បញ្ហាពី hardware ផ្សេងៗគ្នាយើងមើលមានប្រភេទ hardware ផ្សេងៗច្រើនបើបើវាចប់ តាមនេះគាត់យន្តការគឺខ្ញុំបំផុតពេលទៀតនៅមកមកដល់នេះ8ជាងតែហ وڑا 7 20ខ្ញុំចាំទៀតមកបែរ3ជាង2ជា SV platform ដែលខ្ញុំនិយាយប្រាប់អ្នកនរគ្នាហ្នឹងគឺយើងបានឃើញច្រើននេះ អ <laughs> ានឥឡូវនេះគឺកេកគឺប៉ះជាងពី service provider internet switch device បាន feature ច្រើនមាន application intelligence unified service virtualization efficiency អឺពេលអ្នកគ្នាយើងឃើញពាក្យ virtualization បែរជារឿងឆ្ងល់ថាម៉េចបាន switch ទៅមាន virtualization ដោយ VPN ដែរពួកយើងដឹងអីថា យើងជឿតែគ្នាធ្លាប់រៀន virtualization ហើយក៏បានធ្លាប់ប្រើ budget អត់ធ្លាប់ប្រើដល់ ESXi ក៏ធ្លាប់ប្រើប្រពោះដូចជាគេ VMware workstation ឬក៏ virtualbox ដែរជាងវាសួរសិស្សទៅជីប virtualization ដែលយើងយក physical device តែមួយយើងហើយបង្កើត logical device នៅក្នុង physical device ហ្នឹងចឹងហ្នឹងហៅថា virtualization លើนอกឡៃនេះគឺយើងមាន switch ទាំងអស់ហ្នឹងគឺ switch នឹង support virtualization បាទតែយើងអាចជួបតបកើតកូន switch នៅក្នុង switch នេះទៀតចឹងណាយើងអត់និយាយទេគាត់ថាយើងចង់ដឹកនឹងថា we support virtualization ចឹងកន្លែងនេះខ្ញុំបង្ហាញគ្នាយើងច្បាស់ហើយមិញហ្នឹង we support ច្រើន form factor ចឹង form factor នឹង យើងមកតែគិតអីពិបាកទេ for vector នឹងរៀងមក switch ហ្នឹងនេះវាមានបពੂក chassis មានបពੂក fix បពੂកអីចឹងមានបពੂក modular configuration ដោយយ៉ាងនេះចឹងមានបពੂក stackable ឬក៏ non stackable stackable បានតែ switch ទាំងឯងធ្វើ stack ចូលគ្នាបានដើម្បី form logical switch តែមួយ form logical control plane នេ like ះន <a sweet UK> េះគឺជា stacking bossisco ណាអានេះគេហៅ stackable គ្រាន់នេះគឺជា stack power ចានេះវាមិន stack ទៅ network វា stack ដល់ power ទេចັ້ງពេលណាដែលយើងធ្វើ stack នៅក្នុង Cisco Catalyst នៅក្នុងប្រភេទពូកាតេហ្គោរី access ជីទូទៅយើងត្រូវប្រា special cable ដែលយើង connect switch ចូលគ្នាហើយជីទូទៅឲ្យ switch នឹង operate ជាមួយគ្នាបង្កើតបានដូចជា switch ធំមួយពេលណាយើងធ្វើ stack អញ្ចឹង switch ទី1ទី2ទី3ទី4ទី5ទី6ទី7ទី8នេះនឹងខ្ល้ายទៅជា switch តែមួយឯងគ្រាន់តែ switch នឹងផលវាច្រើនចឹងឥឡូវយើងមាន switch 18ប៉ុន្តែពេលយើង log in យើង log in ទៅតែ IP មួយគឺយើងអាច access ទៅកាន់8 switch ហ្នឹងអាហ្នឹងគឺជាផលល្អរបស់ stack អញ្ចឹងពេលណាដែលយើង deploy stack វាមានភាពចំណេញច្រើនគឺយើងលែងខ្វល់នឹង STP យើងមាន redundancy យើងលែងខ្វល់ជាមួយនឹងពពកអឺ first hop redundancy ដោយ GSRP ឬក៏ VRP ជានឹង laser សំខាន់ឯវាញ៉ាំ plastic អញ្ចឹងគឺដូចក្នុងការ test state អញ្ចឹងវាហោថា speed យើងមានដាក់ក៏នឹង scanner តែ zone state 11អញ្ចឹងហ្នឹងក្នុងនៃ speed 1វាមានថាវាបញ្ហារបស់វាពណ៌អញ្ចឹងខ្សែក៏អឺ and and second ក្នុង accent automation ទី1ហ្នឹងវាមិនដោនហ្នឹងព្រោះវាជើង plastic អញ្ចឹងតែដូចជា ports វាមានបញ្ហាព្រោះវាអាចទី1វាមានបញ្ហាអញ្ចឹងហ្នឹងហើយអាហ្នឹងដោនទេ boya năng assess នឹងវិញទៅទៅបើសិនជាឧទាហរណ៍មាន computer 10 connect ចូល switch ទី1ត switch ទី1 down វា down នេះបងជឿទៅដែរព្រោះតែហ្នឹងព្រោះតែអធបាយវិវាមិនមែនត្រង់កន្លែងហ្នឹងណាអធបាយវិគឺវាអាចឲ្យយើង deploy switch ទាំងអស់ចូលគ្នាបានឥឡូវយើងសម្マイមើលអឺឥឡូវនិយាយថាហ្នឹង access switch ចែនណា ហើយខ្ញុំមាន core switch នៅកន្លែងនេះអានេះ core switch ពេលណាដែលយើងធ្វើក្នុងករណីជាក់ស្ដែងនេះខ្ញុំយក real world real world experience យកមកបពយលគឺយើងតိုင်តៃកណិច switch ហ្នឹងឧទាហរណ៍ថានេះ port 1 port ទី2របស់ core switch អញ្ចឹងណាយើងកណិចនៅកន្លែងនេះមួយយើងកណិចនៅកន្លែងនេះមួយយើងកណិចតពីខ្សែហ្នឹងទេដើម្បីឲ្យអា stack ហ្នឹងមកចូល core switch ចេះយើងឃើញចំណេញខ្សែបើស្ងជាអត់ធ្វើ stack ទេយើងអាចកណិចជាងបានណា យើងកនិចអញ្ចឹងបើកាត់ជិះប្លុកមកផតឯងហើយពេលណាដែលយើងធ្វើ stack ស្វីងទាំងអស់ហ្នឹងវា work ជាមួយគ្នាតោះពេលវា work ជាមួយគ្នាយើងឲ្យ implement isa channel បាននិយាយគ្រូយថាបាយវិហ៎ពួកឯងបើស្អីយើងឲ្យធ្វើ stack យើងធ្វើ link aggregation អត់បានឥឡូវយើងធ្វើបានពីសាបច្ចេកទេមួយទៀតគេຫາហ្នឹងគេហៅ cross chassis uh, multi uh, multi chassis isa channel អលបិមអញ្ចឹង ជាងយើងឃើញថាយើងកណិចតពីខ្សែយើងកណិចបានដល់8ស្វិចប៉ុន្តែបើសិនជាយើងអត់ធ្វើ stack ទេយើងមានខុសស្វិចដូចគ្នាឥឡូវកណិចអត់ stack ហ្នឹងយើងកណិចវានេះមកនេះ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 មកនេះមកនេះដើម្បីឲ្យស្វិចទាំងចូលគ្នាមិនចឹងហើយយើងកណិចមកអញ្ចឹងមកអញ្ចឹងទៀតបន្ទាប់មកយើងកណិចអញ្ចឹង block STP តិច STP នឹង block មកផលបើស្អីយើងអត់ចង់កណិចអញ្ចឹង យើងក டை មកតែលើនេះបើសិនជាអាស្វីតនេះខូចចាប់បានអានេះអានេះក៏ខូចនេះក៏ខូចអានេះក៏ខូចនេះខូចអានេះខូចដរ៉តអញ្ចឹងខ្ញុំនិយាយថាប្រហែលជាកំសត់នេះដឹងអថាបាយបូស្ដិកឯងគេវាខុសគ្នាហើយពេលណាដែលយើងトラブルឈូតគឺ stack トラブルឈូតស្រួលបំផុតពេលណាដែលយើង author stack トラブルឈូតវានឹងវេទនីមកជាសិស្សトラブルឈូតមើលម៉ាក្រេសហ្នឹងដឹងវេទនីពួកឯង real real experience គឺខ្ញុំជួបមក តែយើងអាចធ្វើ stack ដល់តារាងវេទនីយនិយាយទៅ stack អាចថាបញ្យោយវាច្រើនហើយនៅក្នុង reveal គឺគេ recommend ហើយ improvement អញ្ចឹងណាជាទូទៅពេលណាដែលយើងធ្វើ stack ហើយយើង lock វាចូល IP តែមួយយើង control បានដល់8 switch អញ្ចឹងវាមាន control plane តែមួយទេប៉ុន្តែវាមាន data plane 8 អានិមគំតានេះគំណីដែលស្វីតម៉ូដែលតាម1ឬក៏ម៉ូដែលក្រុមហ៊ុនឯងព្រមអានម៉ូដែលរបស់នេះថើបមកនេះម៉ូដែលតាម1និយាយទៅតម្រូវវាមានរីខ្វ ਾਇ រម៉ិនច្រើនណាស់វាត្រូវស្វីតនឹងម៉ូដែលតាម1ស្វីតនឹងមាន software firmware ដូចគ្នាទៀតអញ្ចឹងវាមាន requirement របស់វាហ្នឹងតោះមើល datasheet វាវានឹងដឹងហ្នឹងណាតែនិយាយទៅស្វីតខុសគ្នាធ្វើអត់បានទេតោះស៊ីប្រភេទដូចគ្នាមក គេទៅតែពូ Cisco Catalyst 9200 support ហើយប៉ុន្តែបើស្អីយើងអឺខ្ញុំធ្លាប់ធ្វើ9500យ៉ា96ខ្ញុំធ្លាប់ធ្វើ9500វា support គេហៅ stackwise យើងឃើញថាអានេះគឺ support stack ដែរតែខ្សែ stack ខ្សែ stack នេះជាពពក dedicated stack បត hashtag why នរអាស្តេ why យកខ្សែដូចសារៀងមួយ fiber optic ចឹងយកមកធ្វើ stack បាទនេះតើយក port fiber optic ហ្នឹងយកធ្វើ stack មកមកយកទីហ្នឹងបើស្អីខ្ញុំធ្វើមកហូវវិញវា support អញ្ចឹងមក switch មួយមកវា support ពួកពួក fiber optic stack នេះចុះនេះរបស់ Cisco a950 stack why បាទ Cisco series ក្រោមៗអត់ support ទេអត់ support ពួក stack នេះអា stack white នេះនេះអានឹងខ្សែ stack white នេះជួយខ្ញុំតាមមរភិបនេះចុះពេលណាដែលយើងដែលយើង ចូលយើងប្រើប្រាស់ Technology Stakeable 2នេះអញ្ចឹងជាជាងប្រអខ្សែខ្មៅខ្មៅដែលយើងເຄີ й មាននឹងជា dedicated stakeable ហើយយើងមានត្រូវមាន stake card ហ្នឹងគឺយើងអាចប្រើប្រាស់គេហៅ service port ដើម្បីធ្វើ stake អញ្ចឹងយើងអាចអាចត្រូវការខ្សែខ្មៅខ្មៅហ្នឹងនេះយើងមាន staking cable អូខេជាទូទៅ staking cable មានអំឡ័យតោប បងយើងគឺតម្លៃថោកជាងពោះខ្សែ delicate ជាងធ្វើបានដូចនេះបើនៅក្នុង Huawei ធ្វើបានតាមអា스피តទូយទូយធ្វើ stack versus core support ជានឹងខ្ញុំនិយាយបាទជីវៈយើង stack បែសិនជានរណាគ្នាគប់ធ្វើផ្ដាល់ស្រួលយល់ទេ stack អត់សើបានយល់ទេវាជា technology ដែល recommend នៅក្នុង access និយាយទៅនៅក្នុង access access layer នៅក្នុង aggregate ហើយនៅក្នុង core បើសិនជាអាចគឺគេចង់ឲ្យយើងធ្វើបែបហ្នឹងមួយទៀតយើង focus លើ hard where ដែរគឺនិយាយលើ port density port density បានន័យថាមួយ switch មួយនឹងមានប្រហែលប៉ុតអា switch ខ្លះមាន8 port ដល់ខ្លះ16ខ្លះ48គឺយើងត្រូវជ្រើសរើសទៅតាម requirement មួយយើង mentram depan nte yantrager uplinking dit uplinking man nei tha kɨe chi port dae switch neng neng konekt tu kan device na le vi downlinking kɨe chi port dae konekt tu kan device no kraam vi utiho access switch thoma da downlinking bo vi konekt tu computer konekt tu printer konekt tu ap pote uplinking o vi vi konekt tu distribution switch oke ceng yeng dang tha uplink neng vi ko tu port chran អឺមាន capacity ធំជាងម្លឹងអញ្ចឹងហ៎អញ្ចឹងវាបាត់ thonek វាមាន congestion ត្រូវអញ្ចឹងយើងត្រូវឲ្យ uplink នេះមានធំហ៎អញ្ចឹងទៅទៀតហើយយើងស្មើ swipe នេះវាមាន48 port មជីមជីមជីប៉ុន្តែ uplink វាអានេះខ្ញុំមិនដឹងបានជីរបស់គេ 10G យ៉ាង 10G មកទីហ៎ហ៎អញ្ចឹងអានេះមាន uplink នេះគ្នា uplink វាមាន14 port ទេ អ <pent a year> ាន er so េះមានអាប់លីង2 port ប៉ុន្តែប្រហែលជា40ជានេះអា port អញ្ចឹងអា port ផေါងលីងធំធំអញ្ចឹងវាអាច40 gig ឬក៏100 gig ទៅតាមប្រភេទរបស់ switch ឬក៏គេហៅ QSP Q SFP ឬក៏ Q SFP+ actual SFP+ គឺ 100G QSP គឺ 40G អានឹងនិយាយ PoE density យើងក៏អាចប្រើ switch ជា purpose modular switch ពួក9400 purpose modular switch គឺទៅ support ចរន្តលိုင်းកាតប្រើប្រាស់នៅក្នុង topology ធំធំហើយនៅក្នុងទីតាំងធំធំនិយាយគេមានលိုင်းកាច្រើនណាដែលលိုင်းកានឹងខនិចគ្នាដោយប្រើប្រាស់ switch fabric អានឹងខ្ញុំធ្លាប់ដឹងផ្ទាល់នៅកន្លែងដឹងខ្ញុំធ្លាប់ hobay mình đang phụ chassis á chứ có miền cái hở switch fabric dataconic line card ni chú khỉ hơi yên tờ đ าะ với nựng cụt cụt qua đi mục tiếp yên trơ consider the forwarding rate tata a divide a យើង tính nấng we add forward traffic ទៅតាម capacity ដែលយើងចង់បានឧទាហរណ៍និយាយទៅការប្រើ traffic ធំដល់បើយើងទិញ switch ទូចមួយប្រើแกងប្រើแกងអត់កើតទេអញ្ចឹងយើងត្រូវ consider forwarding rate របស់វានិយាយទៅ capacity របស់ switch គឺគេមើលទៅលើគេហៅ switching capacity switching capacity កាន់តែធំ switch នឹង perform បានតល្អ forwarding rate និយាយទៅ technically គឺគេ refer ទៅកាន់ forward packet by the layer 3 forwarding តែនឹងក្នុង slice ជាក់ស្ដែងរបស់យើងគេសំដៅទៅលើ port ដែល speed of port គេអត់យល់ពីម្ល៉េះរបស់ខ្ញុំយល់ពីហ្នឹងហ៎អូខេចឹងហ្នឹងក៏យើង consider port របស់យើងមួយទៀតបើស្អីយើងមាន AP បើសិនជាយើងមាន AP យើងមាន CCTV camera ឬក៏យើងមាន device នេះទៀតដែលត្រូវការ PoE យើងអត់ចាំឲ្យរត់សភ្លើងទេដោយសារតែ PoE switch គឺវាជា power over ethernet switch ដែល we support power uh, power ទៅលើនៅលើខ្សែ network ចឹងតាប់ប៊ូត ਨੇ ដល់គ្នាឆ្ងល់បែរជាឆ្ងល់ហើយថាហេតុអីបានអា switch ហ្នឹងវាមានភ្លើងតែដល់ចូលកុំព្យូទ័រអត់ឆេះខ្ញុំនិយាយថាឃើញរបស់ឆ្ងល់ហើយអាហ្នឹងដោយសារតែ PPPoE ហ្នឹងគឺជា protocol តែ protocol នេះជារឿយជា3ប្រភេទទំនាក់ទំនងជាមួយខ្ញុំប្រើចាំលេខ goal វិញទេខ្ញុំឆៃមើលតិច ជឿទិយអត់នៅក្នុងកន្លែងយើងយីមាន access switch PoE មួយ PoE អញ្ចឹងណាហើយ saw download ចូល AP មានភ្លើងឧទាហរណ៍តែបែរ download ចូល laptop យើងគឺថាចុំអានេះ PoE វាបាញ់ភ្លើងតែបែរ download ចូល laptop មិនឆេះ laptop ហ្នឹងមិនឆ្ងិតអរុនអ៊ីតនៅបី switch ជាទូតសប់ងៃ switch PoE ពេលណាដែលយើង download ចឹងអាចឆេះដល់ស្អីគេ we run ppoe protocol that defined by ຫນមួយនេះຫນមួយនេះ okay ឥឡូវខ្ញុំប៉ាប់អ្នកនរគ្នាថាតើវិដាមួយ protocol ppoe ហ្នឹងទៀតមាន switch មួយដែល switch ហ្នឹងកណិតទៅកាន់ ap បើសិនជាអ្នកនរគ្នាចូលទៅឆែក datasheet របស់ ap នេះវាបកកោតជិះប្រាប់ថាវា support l2.13af ឬក៏ l2.18t ຫນមួយនេះ បើសិនជាមួយនេះគឺ support 15W មួយនេះគឺ support 30W ជីទូតើបពុអេភីធំធំតើណា support មួយនេះហើយណាមួយនេះទាំងពីរប្រភេទអេភីចាស់ចាស់ស៊េរីមុនគឺវា support ដែរ AS បែបនេះធម្មតាបែបនេះតាបើពេលណាដែលយើងដោតអេភីនេះចូល switch switch AP, we នឹង send message មួយទៅសួរ AP ថានែឯងត្រូវការភ្លើងអត់ AP ពេលណាដែលវា support protocol នេះ we match protocol មួយគ្នា we ស្គាល់ we ប៉ាប់ switch វិញថាវាត្រូវការភ្លើងអញ្ចឹង switch នឹងបាញ់ភ្លើងឲ្យ AP ហ្នឹងតើពេលណាដែល switch ហ្នឹងដល់ចូល laptop we ធ្វើ process ដូចគ្នា switch ចូល laptop ថានែឯងត្រូវការភ្លើងអត់ laptop we are run protocol នឹងមិនបោះតែពេលយើង we are reply តែពេល we are reply switch នឹងគិតថា laptop មិនអត់ត្រូវការភ្លើងឯងចឹងវាបាញ់តែ network ឲ្យវាបាញ់ភ្លើងឯងហើយផលឡើងឲ្យបាន laptop វា doubt ជាមួយនឹង POE switch អត់ឆេអានេះខ្ញុំនិយាយតែ switch ដែល intelligent ឯណាប៉ុន្តែ switch class ក្នុងក្នុង category ទូចដែរវាអត់ឆ្លាតជាងតើអត់ឆ្លាតជាង laptop ជាងឆេ អឺមួយទៀតខ្ញុំចង់ឧទាហរណ៍បើសិនជាយើងទិញ unify ឧទាហរណ៍យើងក៏ឧបករណ៍ API ផ្សេងទៀតយើងមាន adapter ឧទាហរណ៍នេះ adapter ណា adapter ហ្នឹងអត់ឆ្លាតចឹងទេណាតែយើងយក laptop យើងដំ adapter ទៅឆែក adapter វារ៉ាន់ protocol ហ្នឹងទេអូខេទៅនៅក្នុងហ្នឹងមាន protocol វាខ្ញុំបាច់គ្នាដាក់គ្នាមើលវានៅមាន protocol BT មួយទៀតតែក៏ដាក់នេះ អូខេតានេះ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 វាមានស្តង់ដារអញ្ចឹងជាទូទៅ protocol ធម្មតាគេហៅ p2p វាគឺរ៉ានដោយប្រើប្រាស់ e2.3af 15w ប៉ុន្តែខ្ញុំថា most ap ឥឡូវគឺរ៉ាននេះហើយ p plus 300w popo series wifi 6ជាជាកាលគឺ support ដល់ 60w WiFi 6ណាអឺបើសិនជា 100W បើអាច WiFi 6 outdoor AP វ e++. uh, e++. mm, mm, ា support PoE++ អឺ switch ដែលអាច support PoE++ ថ្លៃឯគ្នាយមិនងាយបាទនេះព្រោះខ្ញុំតัวគាត់ខ្ញុំអាចបាន implement switch ដែល support PoE++ ដែរដនសារនឹងវាថ្លៃហើយ support ភ្លើងខ្លាំង វ <mati> ិញនិយាយដល់ multi-layer switch multi-layer switch គឺជាប្រភេទពួក switch multi-layer firmware random layer 2 day or random layer 3អញ្ចឹងអាច support IP packet forwarding ក៏ដូចជា frame switching ស្វិធីប្រភេទនឹងគឺទូទៅប្រើប្រាស់ specialized hardware ដូចជា ASIC ឬក៏ application specific integrated circuit ASIC វាខុសពី CPU របស់ computer របស់យើងគ្នា CPU របស់កុំព្យូទ័រយើងគឺយើងក arant multipurpose បណ្ត័យថាយើងប្រើវាដើម្បីធ្វើការងារច្រើនហើយផ្លាយផ្លាយពីគ្នាតិចយើងយកស្ដាប់ជំនាញយកមើលរឿងយកមើល YouTube យករันទៅផ្សេង program យករัน simulation យើងមិនឲ្យថាវា diverse application វាប៉ុន្តែប្រភេទ CPU ដែលប្រើប្រាស់នៅក្នុង switch គឺអនចឹងឯងវាគឺជា application specific integrated circuit បណ្ត័យថា وي កជាប្រភេទ CPU ដែលជាទូទៅគឺជា chip របស់ CPU ហ្នឹងជាទូទៅប្រើប្រាស់សម្រាប់ specific application ឧទាហរណ៍នៅក្នុង switch ឬក៏ matrix layer switch គេ design application specific integrated circuit ឬក៏ ASIC ហ្នឹងសម្រាប់ធ្វើ frame switching ឬក៏ packet forwarding បាទមិនធ្វើ FC នេះនេះសិហេតផលហ្នឹងបានវា powerful វាទូចមែនតែវាខ្លាំងដោយសារតែវាធ្វើការងារ specific មួយទៀតម kind of hmm. ាន switch selection hier ទាំង switch យើងត្រូវមើលតម្លៃដែរយើងត្រូវមើល port density យើងត្រូវមើល power ដែលវាអាចបាញ់បានឲ្យផ្សេងៗមួយទៀតបាទនិយាយគ្នាយើងឆ្ងល់ frame buffer ចិត្តទៅទៅមិនថា switch មិនថា router ទេវាត្រូវតែមាន buffer ព្រោះវានៅតែវាចង់ process traffic គឺវាអាច store traffic ធំបាន buffer នឹងដើម្បី inspect ដើម្បីអីជើងចូលបចប់គឺយើងនិយាយទៅដល់ទៅ handle វាវាស្រៀងជាមួយ switch ទេតាមពិតចរទៅ gitu day គឺ divide ដែល forward traffic ពី source IP 1ទៅកាន់ destination IP 1ចឹងគឺទៅវា provide benefit class វា provide block kha containment បានឯតាជា network center router router នឹងធ្វើការ drop broadcast traffic by default ពោលយ៉ាងដូចនេះថា layer 2 forward broadcast traffic layer 3 drop broadcast traffic ចឹងនិយាយឲ្យហ្នឹងចារនៅក្នុង medium switching broadcast domain ហើយនិង collision domain ចឹង provide broadcast containment DB គឺវាអាច interconnect location ច្រើនចូលគ្នាយើងធ្វើ routing យើងអាចគណន័យ application មួយតគីមួយតគីមួយចូលគ្នាតាម routing គណន័យ application ច្រើន department ច្រើននៅក្នុងក្រុមមួយដែលអាចដែលចង់អាចធ្វើការ resource ដូចៗគ្នារហូតដល់ឯក melad ធៀបប្រព្រឹត្តដើម្បីផ្ដាល់ជូននៅ security មួយចំនួនប្រព្រឹត្តដើម្បី filter traffic ដែលយើងអត់ចង់ឲ្យទៅ ប yeah. so okay. ានប្រើ process list យើងរៀនហើយអូខេយើងអត់ចង់ឲ្យ traffic ហ្នឹងចេញពី A ទៅ B ទេយើងប្រើ process list ដើម្បី block វាជារបស់ Cisco មានច្រើនប្រភេទ Cisco router មានច្រើន entry level ប៉ុបគឺពពោះ IOS អូខេពូ IOS គឺជាពពោះ branch office router អញ្ជើញជាតអ្នកទាំងអស់គ្នាបើសិនជាធ្វើ project ជួប firewall ច្រើនជាង router ដោយសារតែលើបើសិនជា network ទុយទុយគេប្រាប់ firewall ជាង router មកព្រោះដោយសារ firewall វាមាន function ច្រើនដល់អាចធ្វើជា router បានទុយទៅមែនងនិយាយពីពួក ASA ដែលប្រើប្រាស់សម្រាប់ brand office ឬក៏ small office Cisco ក៏មានប្រភេទ router មួយទៀតឈ្មោះថា ASR គឺជាពពក service provider ឬក៏ large enterprise grade router ជាពពក Cisco ASR 9K គឺជាពួក high high end ដែលយើងឃើញហើយនេះគឺជាពួក high end service provider router ដែលប្រើប្រាស់នៅក្នុង very large environment require the pri ឬក៏ប្រើប្រាស់សម្រាប់ core ISP core service provider ជាទូទៅតើដូច service provider A ប្រវិសាយដឺ B ដែលគាត់មាន client ច្រើនគាត់អាចប្រហែលប្រាស A 29K ជាខោមកចាំប្រាន 9K ទៅប្រហែលតពួកអាមួយនេះក៏បាន 1K អាននេះជាពពកដល់ទៅធំធំតែគេបង្ហាញពពក Cisco Network Convergence System មានទ្វាបាក់ this is godartha toy toy that gave focus the lord industry environment utiyotharat utiyoe ying ying khnie ying ខ្ញុំជឿថាធ្លាប់ឃើញអាកាមេរ៉ាគេដាក់នៅផ្លឹក stop នៅស្រុកខ្មែរយើងណានៅម្ពឹងនិយាយតាមផ្លឹកគេកាមេរ៉ាពីលើក្បាលយើងអញ្ចឹងអាកាមេរ៉ាអស់ហ្នឹងវាត្រូវការ switch ត្រូវការ router ដែរដើម្បី router traffic ទៅកាន់ central light play ណាមួយអញ្ចឹង យើងស្មៃមើល switch ឬក៏ router ដែលដាក់នៅហ្នឹងយើងមិនអាចដាក់ mission chip AI វាបានទេមែនទេយើងនឹងត្រូវទិញប្រភេទពួក A device ដែល support arranged ឬក៏ harsh environment ហ្នឹងវាគឺជាពួក industrial grade បានទេថាវាស្វាមនឹងកម្ដៅឯនេះថាក្ដៅមួយម៉ាត់អីអត់ជាងអត់អីអញ្ចឹងអាដាក់កាមេរ៉ាតាមផ្លឹក stop ហ្នឹងជាឧទាហរណ៍មួយនៅក្នុងចំណងឧទាហរណ៍ជាច្រើនទៀតដែលយើងគួរតែប្រើប្រាស់ device ប្រភេទនេះ ដើងតែនៅតាមផ្លូវ stop ហ្នឹងឯងវាហាលកដៅហាភ្លៀងរហូតអញ្ចឹងនេះរ៉ាត់ប្រាណូវីស្រីទូ 9K អ yeah, um, OK. ្នកខ្ញុំនិយាយមិនហ្នឹងគឺ 1K មានរ៉ាត់ពុបុ5500អានេះដាស់ស្រីក្រែដែរ ជាឥឡូវយើងដល់ទីប្រជុំបំរៀនយើងហើយបើដូច្នេះអ្នកទាំងអស់គ្នាមានសំណួរយើងអាចសួរបាន